យអូនញញឹមផ្ដល់សង្ឃឹមឲ្យបងជំរុញភាពមកមិនទេបងស្នេហ៍អូនមួយត្រួយថ្លាមចិត្តជីវិតកាយផ្ញើនេះមួយកុំខ្វាយខ្វល់ណាមីមេស្រីខ្លួនទន់ខ្សោយគ្មានទីពឹងមានសង្ឃឹមតែមួយថាគ្មានទុកព្រួយព្រួស្នេហ៍កាន់មកមួយជាតិខត្រូវម្ដងបើស្នេហ៍ស្នងមិនស្នោះទេជីវិតជុំតែទុកស្នេហ៍ក្រៀមក្រំបងវាយកបេះដូងដាក់លើបាតដៃឲ្យពីសែងពីសោតាមតែចិត្តជុំតើអាចមើលយល់ទេចិត្តក្បត់នៃបរោះបើដូច្នេះនោះម្លេះលើលោកនេះគ្មានស្រីរងគ្រោះព្រោះតែប្រព្រឹត្តជឿបងទៅបើអើយបងគ្មានចិត្តក្បត់ស្នេហ៍បរិសុទ្ធមួយគត់ណាស្រងត្រានត្រើបេះដូងលើបាតដៃជាកម្មសិទ្ធិអូនហើយអស់ស្នេហ៍អើយសូមអោយដល់ត្រៃសុំសាបងអើយអូនញញឹមផ្ដល់សង្ឃឹមឲ្យបងជំរុញភាពមកមិនទេបងស្នេហ៍អូនមួយត្រួយថ្លាមចិត្តជីវិតកាយផ្ញើនេះមួយកុំខ្វាយខ្វល់ណាមីមេស្រីខ្លួនទាំងខ្សោយមានទីពឹងមានសង្ឃឹមតែមួយថាគ្មានទុក្ខព្រួយព្រួស្នេហ៍កើតមកមួយជាតិខុសត្រូវម្ដងស្នេហ៍ស្នងមិនស្នោះទេជីវិតជុំតែទុកស្នេហ៍ក្រៀមក្រំមកវាយកបេះដូងដាក់លើបាតដៃឲ្យពីសែងពីសោតាមតែចិត្តជុំតើអាចមើលយល់ទេចិត្តក្បត់នៃបរោះបើដូច្នេះនោះលែងលើលោកនេះគ្មានស្រីរងគ្រោះព្រោះតែប្រព្រឹត្តជឿបងទៅបើអើយបងគ្មានចិត្តក្បត់ស្នេហ៍បរិសុទ្ធមួយគត់ណាស្រងត្រានត្រើបេះដូងលើបាតដៃជាកម្មសិទ្ធិអូនហើយអស់ស្នេហ៍អើយសូមអោយដល់ត្រៃបងបេះយកបេះដូងដាក់លើបាតដៃឲ្យពីសែងពីសោតាមតែចិត្តជុំតើអាចមើលយល់ទេចិត្តក្បត់នៃបរោះបើដូច្នេះនោះម្លេះលើលោកនេះស្រីរងគ្រោះព្រោះតែប្រប្រងទៀតហើយប្រប្រងទៀតហើយជឿបងទៅបើអើយបងគ្មានចិត្តក្បត់ស្នេហ៍បរិសុទ្ធមួយគត់ណាស្រងត្រានត្រើបេះដូងលើបាតដៃជាកម្មសិទ្ធិអូនហើយអស់ស្នេហ៍អើយសូមអោយដល់ត្រៃសុខសាន្ត